ការសំណល់មានដូចជាបន្លែផ្លែឈើដែលអ្នកនៅតាមទីផ្សារនិងផ្ទះគិតថាគ្មានប្រយោជន៍ត្រូវបានយកមកផលិតធ្វើជាជីធម្មជាតិគឺជីកំប៉ុស្តនិងជីអាចន្លែនដើម្បីយកទៅប្រើប្រាស់ដាក់ក្នុងដំណាំបន្លែផ្លែឈើហូបផ្លែនិងដំណាំកសិកម្មផ្សេងទៀតដែលមិនប៉ះពាល់សុខភាពនៅក្នុងនោះលោកនីដូដែលបានសហការជាមួយជនជាតិសិង្ហបុរីបានបង្កើតក្រុមហ៊ុនផលិតជីធម្មជាតិ Twin Agritech នៅកម្ពុជាប្រមាណជា7ឆ្នាំមកហើយថាជីធម្មជាតិមានជីកំប៉ុស្តនិងជីអាចន្លែនគឺកំពុងតែមានការគាំទ្រច្រើនពីអតិថិជនពិសេសគឺអ្នកមានចំការជីកំប៉ុស្តត្រូវបានច្នៃពីកាកសំណល់ផ្សេងៗដែលប្រជាជនមួយចំនួនគិតថាមិនមានប្រយោជន៍ដែលមានដូចជាកាកអំពៅជាដើមចំណែកជីអាចន្លែនវិញជាប្រភេទជីដែលផ្ដល់នូវជីជាតិដល់ដំណាំបន្លែផ្លែឈើហូបផ្លែនិងស្រូវផងដែរយើងមានពីរប្រភេទទី1ជីកំប៉ុស្តយើងកែច្នៃពពុះកាកសំណល់មកបែកធ្វើជាជីកំប៉ុស្តហើយពពុះបន្លែផ្លែឈើផ្សេងហ្នឹងធ្វើជាចំណីដើម្បីផ្ដល់ឲ្យចលនាហើយអត្ថប្រយោជន៍របស់ចលនាហ្នឹងវាមានច្រើនវាចលនាវាអាចបង្កើតអរម៉ូនឲ្យធម្មជាតិដើម្បីផ្ដល់ទៅលើដំណាំហើយនឹងកែប្រែដីកសិកម្មរបស់យើងលោកនេះដូបានបញ្ជាក់បន្ថែមពីប្រភេទនៃការធ្វើជីធម្មជាតិថាការធ្វើជីធម្មជាតិដែលមានជីកំប៉ុស្តនិងជីអាចន្លែនគឺត្រូវការពេលវេលានិងដំណាក់កាលច្រើនដើម្បីបានផលិតផលសម្រេចដោយមិនមានក្លិនអ្វីទាំងអស់ចំពោះការផលិតជីកំប៉ុស្តហ្នឹងយើងប្រមូលកាកសំណល់នៅក្នុងទីក្រុងក៏ដូចជាបងប្អូនដែលលក់ទឹកអំពៅលក់ដូងទាំងប្រមាណហ្នឹងហើយយើងសហការជាមួយអាជ្ញាធរដែនដីដើម្បីឲ្យគាត់មកដាក់កាកសំណល់នៅកន្លែងយើងហើយនឹងយើងចាត់កម្លាំងមួយក្រុមពីរក្រុមអីចឹងយើងឲ្យគាត់ទៅប្រមូលតាមទីផ្សារផ្សេងថែមទៀតយកមកធ្វើជាជីកំប៉ុស្តយើងបំបែកវាហើយបានយើងប្រអាប់វាតាមស្តង់ដារការផលិតជីកំប៉ុស្តចំពោះជីអាចន្លែនវិញយើងយកបន្លែនិងផ្លែឈើមកបែបយើងយកទៅផលិតចំណីវាហើយបានឲ្យវាស៊ីបន្ទាប់មកយើងបំបែកវាចលែនទៅផ្សេងអាចចលែនមកផ្សេងហើយប្រមូលអាចចលែនហ្នឹងយើងយកមកធ្វើជាជីដល់ពេលចលែនយើងយកទុកយកមកបន្តទៀតការផលិតចំណីនេះខុសពីចលែនគេផ្សេងគេយកតែលីមុតសាប់យកមកឲ្យស៊ីទេដែលចំពោះយើងយកបន្លែផ្លែឈើផ្សេងហ្នឹងយើងផ្អាប់វារយៈពេលមួយសប្តាហ៍បានយកឲ្យវាស៊ីបាទហើយការថែទាំទាំងទឹកទាំងបរិយាកាសវាយើងត្រូវការប្រុងប្រយ័ត្នមែនទែនប្រពន្ធវាបាក់ចិញ្ចឹមដែរបាក់ខែដែរបាទបើសិនជាប្រពន្ធចលែនមួយយ៉ាងទៀតវាស្រួលគាត់យើងដាក់លីមុតសត្វវាស៊ីទៅសម្លេងខ្លងសម្លេងអីក៏អត់មានរំខានដល់វាដែរចំពោះតម្លៃជីនេះវិញគឺមានតម្លៃជាង$100ក្នុង1តោនដែលជាតម្លៃធូរថ្លៃអាចឲ្យប្រជាកសិករទិញយកទៅប្រើប្រាស់សម្រាប់ដំណាំរបស់ពួកគាត់ដើម្បីកាត់បន្ថយការប្រើជីគីមីចំពោះការប្រកួតប្រជែងខ្ញុំគិតថាដូចជាមិនទាន់មានផលប៉ះពាល់ដល់ពួកខ្ញុំទេដោយសារតែតម្លៃពួកខ្ញុំធូរថ្លៃក្នុង1តោនវាតម្លៃត្រឹមតែ$125និង$155ទេបាទហើយមូលហេតុអីដែលតម្លៃធូរថ្លៃដោយសារតែយើងប្រមូលកាកសំណល់ទាំងអស់នៅក្នុងទីក្រុងក៏ដូចជាតាមខេត្តដែលនៅជិតរាជធានីយើងយកមកកែច្នៃដើម្បីឲ្យប្រជាជនកសិកររបស់យើងមានសមត្ថភាពប្រើប្រាស់ជីធម្មជាតិចំពោះជីកំប៉ុស្តនិងជីអាចន្លែនយើងអាចលាយចូលគ្នាក៏បានដោយសពថ្ងៃយើងលាយជាមួយគ្នាប៉ុន្តែបើសិនជានិយាយពីអត្ថប្រយោជន៍វិញជីកំប៉ុស្តវាអត់តន់ដល់ជីអាចន្លែនទេជីអាចន្លែនវាល្អជាងវាបង្កើតអរម៉ូនធម្មជាតិវាបង្កើតសារធាតុចិញ្ចឹមជាច្រើននៅក្នុងដីហើយធ្វើឲ្យដីផុសបានល្អដែរបើជីកំប៉ុស្តវាជួយបង្កើតសារធាតុចិញ្ចឹមវាកម្រិតទាបហើយប៉ុន្តែវាអាចជួយឲ្យអុកស៊ីហ្សែនចូលដល់ឫសដំណាំវាគ្រប់គ្រាន់ធ្វើឲ្យដីយើងបានធូរល្អលោកបានបន្ថែមថាបច្ចុប្បន្នលោកមានកន្លែងផលិតជីធម្មជាតិ2គឺនៅក្រុងភ្នំពេញនិងក្រុងព្រះសីហនុដែលកម្លាំងនៃការផលិតអាចផលិតបានពីចន្លោះ800ទៅ1200តោនក្នុងមួយខែឥឡូវនេះយើងផលិតក្នុងមួយខែបាន400តោនទៅ800តោនឬក៏អាចឈានទៅដល់1200តោនអាស្រ័យទៅលើអតិថិជនគាត់មកដែលខ្ញុំប្រើជីកំប៉ុស្តនិងអាចន្លែននឹងដាក់ស្វាយខ្ញុំនឹងរយៈពេល2ឆ្នាំហើយចាខ្ញុំជំនុំពរដល់បងប្អូនទាំងអស់គ្នាដែលមានដំណាំមិនថាស្វាយមិនថាទន្លេនមិនថាម្រេចសូមងាកមកប្រើជីកំប៉ុស្តធម្មជាតិចំណាយថវិកាអស់តិចនឹងបានទិន្នផលច្រើនហើយមិនប៉ះពាល់ដល់សុខភាព ល
លោកនេះដូរបានបន្ថែមថាទោះបីជាមានការកើនឡើងនៃការប្រើប្រាស់ជីធម្មជាតិនេះក៏ដោយប៉ុន្តែប្រជាកសិករមួយចំនួនពិសេសលើដំណាំស្រូវគឺមិនសូវបានប្រើជីធម្មជាតិទេដែលគិតថាត្រូវចំណាយលើកម្លាំងពលកម្មច្រើនជាងបើធៀបទៅនឹងជីដែលគាត់ធ្លាប់ប្រើលើដំណាំរបស់គាត់សប្តាហ៍ថ្ងៃអតិថិជនដែលគាត់ទិញយកទៅប្រើប្រាស់ភាគច្រើនទៅលើដំណាំជាលក្ខណៈជាចំការបើចំពោះទៅលើស្រែតិចតួចបំផុតបាទពលស្រែគាត់ភាគច្រើនគាត់ផ្ដោតទៅលើជីគីមីបាទដល់ពេលយើងណែនាំទៅជីធម្មជាតិគាត់អត់សូវប្រើប្រមាណទេដោយសារគាត់គិតថាចំណាយអស់ច្រើនចំនួនច្រើនបាទហើយកសិដ្ឋានធ្វើបន្លែធម្មជាតិនឹងចំការធំដែលត្រូវនាំផលិតផលទៅក្រៅហ្នឹងគឺគាត់ប្រើរបស់យើងច្រើនពួកគាត់យល់ដឹងពីការអត្ថប្រយោជន៍នៃការប្រើប្រាស់ជីធម្មជាតិបែបម៉េចជីគីមីបែបម៉េចគាត់យល់ក៏ប៉ុន្តែគាត់គិតថាគាត់ចំណាយអស់ច្រើនមិនមែនចំណាយទៅលើជីទេចំណាយទៅលើថ្លៃពលកម្មបាទថ្លៃពលកម្មអស់ច្រើនជាងគីមីហើយគីមីងាយស្រួលជាងប្រើប្រាស់ជាងជីធម្មជាតិឧទាហរណ៍ថាជីធម្មជាតិយើងត្រូវដាក់នៅលើស្រែយើងត្រូវភ្ជួរត្រូវអីហើយយើងត្រូវបន្ថែមបាច់អីពីលើមកតង់ទៀតបើជាគីមីវាបាច់វាស្រួលវាអត់ហុយអត់ប៉ើងការនេះជាការដែលគាត់លើកឡើងមកឲ្យពួកយើងខ្ញុំសូមសំណូមពរឲ្យជាកសិករក៏ដូចជាម្ចាស់កសិដ្ឋានទាំងអស់ជួយប្រើប្រាស់ជួយគ្រប់គ្រងផលិតផលធម្មជាតិកសិកម្មធម្មជាតិឲ្យមានរីកចម្រើនមិនថាក្រុមហ៊ុនពួកខ្ញុំឬក៏ក្រុមហ៊ុនគេផ្សេងទេជួយលើកទឹកចិត្តឲ្យពួកគាត់ហើយពួកគាត់ដឹងហើយថាតើជីធម្មជាតិវាផ្ដល់អត្ថប្រយោជន៍អ្វីខ្លះឲ្យយើងទាំងសុខភាពដីទាំងសុខភាពមនុស្សនិងបរិស្ថាន